សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់បង្ហាញបងប្អូនទាំងអស់គ្នាពីកម្មវិធីមួយគឺកម្មវិធី UD Scan UD Recorder កម្មវិធីនេះគឺជាកម្មវិធីដែលអាចឲ្យយើងrecord វីដេអូនៅលើអេក្រង់ទូរស័ព្ទបានឧទាហរណ៍នៅពេលដែលយើងចង់បង្រៀនអ្វីមួយធ្វើបទបង្ហាញអ្វីមួយនៅលើទូរស័ព្ទដៃរបស់យើងយើងអាចប្រើកម្មវិធីនេះដើម្បី record ទាំងអស់នឹងបានអូខេដំបូងយើងត្រូវចូលទៅ Play Store ហើយយើងចូលទៅ Line Search ហើយយើង search ឈ្មោះDU Recorder អានេះមកហើយអាលើគេណាបាទហើយយើងយកទៅហើយយើងចុច install ត្រង់នេះណាប៉ុន្តែដោយសារខ្ញុំបាន install ម្ដងហើយអញ្ចឹងខ្ញុំអត់បាន install ម្ដងទៀតទេប៉ុន្តែឥឡូវឲ្យ update ឥឡូវយើងចូលទៅកម្មវិធីបងនេះកម្មវិធីកម្មវិធីនេះពីមុននេះគឺខ្ញុំបានរិកកອດបានខ្លាយ1 2នេះមិនមែនជាបោះខ្ញុំទេខ្ញុំបានរិកកອດម្ដងមកហើយតើតើនៅសិទ្ធិនេះគឺជាកន្លែងដែលឲ្យយើងកែវាយើងចង់ដូរទៅមិនសតិចិត្តយើងតើតោនឹងវីដេអូ resolution នេះយើងដាក់ឲ្យអស់ទៅអំពីវាច្បាស់អញ្ចឹងណាហើយមានច្រើនពេលនេះគឺខ្ញុំបានដូរអស់ហើយពេលនេះខ្ញុំដាក់ auto វីដេអូត្រង់នេះក៏ខ្ញុំដាក់ auto ដែរហើយចំណុចនេះខ្ញុំដាក់3ដាក់3វិដោយសារនៅពេលយើងបើកកម្មវិធីហ្នឹងមកវាលោត3ទៅ3 2 1ដើម្បីចាប់ផ្ដើមរិកອດនេះសតិចិត្តទៅយើងខ្ញុំដាក់5ក៏បាន10ក៏បានអញ្ចឹងហើយកម្មវិធី Brush នេះគឺនេះខ្ញុំបានបង្ហាញហ្នឹងខ្ញុំបានប្រើវាដោយសារខ្ញុំបើកលើនេះហើយលើបិទវាបាត់ខ្ញុំបើកវិញវាមកវិញណានេះដើម្បីគូអ្វីមួយនេះគេឥឡូវខ្ញុំបិទវិញទៅអានេះសាច់តែយើងប្រើអាយវាអត់មានអីទេត្រង់នេះអាចឡាយបាននៅពេលដែលយើងបញ្ចប់ការ record យើងទៅចុចត្រង់នេះហើយវានឹង load ចូលមកឡើងនេះអូខេឡាយនេះវាឲ្យយើងឡាយបានច្រើនឡាយនេះគឺតើតើនឹងកាត់វីដេអូ edit រូបភាពហើយបំលែងប្រភេទវីដេអូដូចជាប្រភេទ GIF វាមានច្រើនដល់យើងកែប្រែអូខេក្នុងកម្មវិធីនេះមានតែប៉ុណ្្នឹងហើយសូមអរគុណក្នុងការមើលនៅវីដេអូនេះសូមបងប្អូនកុំភ្លេច Subscribe ហើយជួយចុចកណ្ដឹងឲ្យផងនៅពេលដែលទទួលបានវីដេអូថ្មីៗរបស់ខ្ញុំបន្តទៀតបាទសូមអរគុណ